500. តែជឿជាក់លើខ្លួនឯងទោះបីជាថាដឹងថាកុំគិតថាខ្លួនអាចធ្វើមិនរួចទៅមិនកើតយើងត្រូវចាំថាដែករាប់សិបតោនគេអាចធ្វើឲ្យវាហោះនៅលើមេឃបានហេតុអីរឿងប៉ុណ្ណឹងយើងធ្វើមិនបានមិនចឹង Lifira កាហ្វេឆ្ងាញ់ថែរក្សាសុខភាពផ្សំពីលំអងផ្កាសាហ្វ្រ៉នស្លឹកម្រុំនិងទង្កាត់អាលី Lifira ផលិតផលលំដាប់ព្រីមៀមសម្រាប់សុខភាពទំនាក់ទំនងជាវតាមលេខទូរស័ព្ទ097 573 1381 Assalamualaikum warahmatullahi wabarakatuh ជំរាបសួរនាងខ្ញុំឈ្មោះម៉ាត់ម៉ាយ៉ុំជាអ្នកខេត្តកំពង់ឆ្នាំងហើយខ្ញុំជាអតីតសិស្សនិទេស A ឆ្នាំ 2019 ហើយខ្ញុំបានបញ្ចប់ការសិក្សាផ្នែកជួសជុលនិងថែទាំយន្តហោះឬយើងហៅ Aircraft Maintenance Engineer ហើយបច្ចុប្បន្នខ្ញុំទៅចូលបម្រើការនៅក្នុងក្រុមហ៊ុនអាកាសចរក្នុងស្រុកមួយផ្នែកជួសជុលនិងថែទាំយន្តហោះបើនិយាយពីជំនាញខ្ញុំមានជំនាញដែលស្រឡាញ់តាំងពីក្មេងយើងហៅថាក្តីសុបិនពីក្មេងគឺមែនតើទៅគឺយើងហៅអាកាសនិកតែដោយសារតែពេលនេះគឺយើងអត់ទាន់មានសាលាបរិញ្ញាបត្រផ្នែកខាងអាកាសចរអញ្ចឹងខ្ញុំក៏ដាក់ហារូបករណ៍ផ្នែកព័ត៌មានវិទ្យាឬយើងហៅថា IT តែមួយទៀតក្រោយពេលខ្ញុំជាប់និទេស A ហ្នឹងខ្ញុំធ្លាប់ដាក់ហារូបករណ៍ទៅខាងក្រៅប្រទេសបន្ទាប់មកតាមពិតហារូបករណ៍ខាងក្រៅប្រទេសគេចាប់ដល់ហើយសម្ភារហើយតែដោយសារតែពេលនោះគឺនៅខ្មែរយើងមានសាលាខាងអាកាសចរស៊ីវិលហើយគេក៏បើកមានជំនាញអាកាសនិកហើយជំនាញជួសជុលថែទាំយន្តហោះអញ្ចឹងពេលខ្ញុំមើលខ្ញុំចាប់អារម្មណ៍រៀនជំនាញខាងហ្នឹងហើយក៏ចាប់ដើមសួរអ្នកផ្ទះថាតើខ្ញុំគួរតែទៅរៀនយកអាហារូបករណ៍នៅខាងក្រៅឬក៏រៀនយកជំនាញមួយនេះតែបើសិនជាយើងទៅខាងក្រៅគឺយើងមានអាហារូបករណ៍ពេញតែបើសិនជាយើងរៀននៅកម្ពុជាគឺយើងត្រូវបង់ខ្លួនឯងដោយសារតែជំនាញនេះទី1ថ្លៃទី2ថ្មីអញ្ចឹងគេអត់ទាន់មានអាហារូបករណ៍ទេដោយសារតែនិយាយខ្លីយើងថាស្រឡាញ់ខាងអាកាសចរបើសិនជាយើងនិយាយរៀងវែងបន្តិចអាចនិយាយថាវាតកតងទៅនឹងនិស្ស័យក៏ថាបានដោយសារអីបើនិយាយទៅទាំងក្រុមគ្រួសារទាំងសាច់ញាតិខ្សែស្រឡាយឲ្យមានអ្នកធ្វើការក្នុងជំនាញអាកាសចរស៊ីវិលឬក៏តកតងទៅនឹងអាកាសចរទេហើយដោយសារយើងសុទ្ធតែជាតកូលកសិករធម្មតាទេនៅជនបទតែមិនដឹងជាយ៉ាងម៉េចក៏ខ្ញុំចាប់អារម្មណ៍ទៅរៀនជំនាញខាងអាកាសចរស៊ីវិលវាអាចទៅជារឿងចម្លែកដែរប៉ុន្តែដោយសារតែកត្តាហ្នឹងហើយដែលធ្វើឲ្យខ្ញុំហ្នឹងដាក់ចិត្តមួយថាធ្វើវាឲ្យបានអញ្ចឹងជំនាញដំបូងគេគឺប្រឹងរៀនអញ្ចឹងវាជាហេតុថាកត្តាលីករមួយដែលជួយឲ្យខ្ញុំនឹងប្រឹងរៀនធ្វើយ៉ាងម៉េចបាននិទេស A ទោះបីជាពេលនោះអត់ទាន់មានជាសាលាបរិញ្ញាបត្រនៅក្នុងស្រុកខ្មែរក៏ខ្ញុំនៅគិតថាថ្ងៃណាមួយយើងនឹងមានហើយខ្ញុំអាចនឹងមានផ្លូវដើម្បីទៅយកជំនាញមួយហ្នឹងតកតងទៅនឹងបញ្ហាដែលប្រឈមនៅពេលដែលយើងរៀនមុខវិជ្ជានេះទី1គឺដោយសារតម្លៃនៃការសិក្សាគឺវាថ្លៃអញ្ចឹងវាជារឿងមួយដែលពិបាកសម្រាប់គ្រួសារខ្ញុំផ្ទាល់ដោយសារយើងជាតកូលកសិករធម្មតាទេអញ្ចឹងតម្លៃប៉ុណ្ណេះឆ្នាំប្រហែលអាចនិយាយថាមួយឆ្នាំ8000អញ្ចឹងវាថ្លៃមែនតើសម្រាប់តកូលកសិករធម្មតានៅជនបទអញ្ចឹងតែដោយសារតែមានការគ្រប់គ្រងពីគ្រួសារអញ្ចឹងគាត់ក៏រកវិធីធ្វើម៉េចឲ្យបានថវិកាដើម្បីជួយបងសាលាឲ្យខ្ញុំបានរៀនខ្ញុំម្នាក់ឯងស្រីម្នាក់ឯងនៅក្នុងថ្នាក់ហើយតែខ្ញុំមិនដែលគិតថាបោះបង់ទេដោយសារអីវាជាជំនាញដែលយើងស្រឡាញ់ចូលចិត្តអញ្ចឹងនៅពេលដែលយើងរៀនគឺគេហៅអីគេ interesting គឺធ្វើឲ្យយើងចាប់អារម្មណ៍រៀនពីមួយជំហានទៅមួយជំហានហ្នឹងទោះបីជាការរៀនអាចនឹងមានបញ្ហាប្រឈមខ្លះដូចជាដោយសារតែទាំងគ្រូបរិញ្ញាបត្រទាំងមេរៀនយើងសិតសឹងតែរៀនជាភាសាអង់គ្លេសទាំងអស់គ្រូបរិញ្ញាបត្រក៏ជាជនជាតិបរទេសដែរដោយសារជាជំនាញភាសានៅក្នុងអាកាសចរគឺភាសាផ្លូវការដែលគេប្រើគឺភាសាអង់គ្លេសទាំងអស់អញ្ចឹងទាំងឯកសារទាំងមេរៀនទាំងគ្រូបរិញ្ញាបត្រសិតសឹងតែប្រើភាសាអង់គ្លេសអញ្ចឹងហើយដំបូងខ្ញុំមានព
ពេលដាក់ពាក្យចូលរៀនអាចនឹងគិតថាប្រហែលជាពិបាកក្នុងការតាមទាន់គេប៉ុន្តែនៅពេលដែលយើងរៀនខំប្រឹងទៅគឺយើងអាចតាមទាន់ហើយនឹងអាចចាប់បាននៅអ្វីដែលគ្រូបរៀនតើតើទៅនឹងការរៀនធ្វើមិនបានដល់គោលដៅទី1គឺដោយសារនិយាយសាមញ្ញគឺវាជាការងារតើតើនឹងក្តីស្រឡាញ់គេហៅថាក្តីសម័យការងារនៅក្នុងក្តីសម័យទី2គឺតើតើទៅនឹងគ្រួសារដោយសារតែគាត់បានព្យាយាមរកមិត្តថវិកាដើម្បីឲ្យយើងនឹងបានរៀនអញ្ចឹងតម្លៃនេះគឺថ្លៃមែនតើសម្រាប់កសិករទូទៅអញ្ចឹងយើងអាចបោះបង់ពាក់កណ្ដាលទីបានទេអញ្ចឹងយើងត្រូវធ្វើម៉េចប្រឹងប្រែងរៀនសូត្រឲ្យបានបើនិយាយតើតើទៅនឹងពាក្យដែលគេនិយាយគឺវាថាអត់មិនមែនថាអត់ទេប៉ុន្តែបើសិនជាយើងគិតអានឹងទៅជាផ្លូវវិជ្ជមានក៏បានដែរដោយសារមុននឹងខ្ញុំអត់ពាក្យរៀនមានគេស្រាប់សួរថាខ្ញុំនឹងមិនមែនដែលចង់រៀនផ្នែកបើកយន្តហោះហើយអញ្ចឹងរបៀបយើងលេងសាយក៏មិនដឹងក៏វាផ្សេងក៏មិនដឹងប៉ុន្តែយើងលេងសាយអីអញ្ចឹងទៅប៉ុន្តែគេអាចនឹងដំបូងគេអាចមិនជឿថាយើងធ្វើបានអញ្ចឹងយើងអាចយកអារឿងហ្នឹងយើងមកធ្វើជាកម្លាំងចិត្តយើងវិញថាបើសិនជាគេគិតថាយើងធ្វើមិនបានចឹងយើងធ្វើវាឲ្យបានដើម្បីគេដឹងថាអ្វីដែលគេគិតគឺអត់ត្រឹមត្រូវទេមកចំពោះយើងមួយទៀតប្រហែលជាមានគេថានិយាយដែរថាជំនាញហ្នឹងតែពិតអត់មានអីទេដូចតាជាងឡានជាងម៉ូតូអីចឹងណាប៉ុន្តែបើយើងគិតមែនតើទៅវាអត់មានអីខុសទេជាងឡានជាងម៉ូតូជាងនេះហើយវាមិនមានអីជារឿងដែលមិនល្អទេប៉ុន្តែអ្វីដែលយើងអាចនិយាយគឺយើងកុំយកគំនិតទាំងអស់ហ្នឹងមកប្រៀបធៀបដោយសារអីការគិតដំណើរជីវិតមនុស្សយើងខុសៗគ្នាយើងឧទាហរណ៍ថាយើងអត់អាចប្រៀបធៀបថាផ្កាកន្លាបគឺវាក្អប់ជាងផ្កាម្លិះបានទេដោយសារអីវាដំណើរដើមតងគឺខុសៗគ្នាអញ្ចឹងបើសិនជាយើងព្យាយាមប្រៀបធៀបអត់ត្រូវទេដោយសារការគិតការមើលឃើញគឺខុសគ្នាហើយយើងក៏អត់អាចទៅប្រៀបធៀបថាអូទៅសក់ល្អយើងពីប៉ោះការងារមួយនេះល្អជាងការមួយនេះទេសំខាន់គឺយើងស្រឡាញ់ហើយយើងមានទំនួលខុសត្រូវទៅលើការងារដែលយើងធ្វើដំបូងឡើយបន្ទាប់ពីយើងចាប់ការសិក្សាគឺយើងមានគេហៅ on job training ឬតកតងនឹង job star 6 ខែតកតងទៅនឹងយើងធ្វើការជាមួយយន្តហោះផ្ទាល់ដំបូងឡើយវាអាចនឹងយើងមិនធ្លាប់ធ្វើការជាមួយវាអាចថាថ្មីដោយសារយើងរៀនហើយនឹងការប្រើប្រាស់នៅក្នុងការងារវាអាចនឹងខុសគ្នាតិចតួចដោយសារនៅពេលរៀនគឺយើងគេហៅរៀន general ទូទៅតែពេលយើងធ្វើការគឺយើងចាប់ដើមមានប្រភេទយន្តហោះដែលយើងត្រូវធ្វើការដោយសារយន្តហោះវាមានច្រើនប្រភេទមាន Airbus មាន Boeing មាន ATR មានអីចឹងទៅអញ្ចឹងនៅពេលដែលយើងចូលធ្វើការវាអាស្រ័យទៅលើក្រុមហ៊ុនដែលយើងមានឧទាហរណ៍ថាបើសិនជាក្រុមហ៊ុនយើងប្រើប្រាស់ប្រភេទយន្តហោះ Airbus A320 អញ្ចឹងយើងត្រូវសម្របទៅតាម Airbus A320 ហ្នឹងហើយបើសិនជាក្រុមហ៊ុនយើងមាន Boeing ទៀតយើងត្រូវធ្វើ Boeing ទៀតដោយសារយន្តហោះពីរហ្នឹងក្រុមហ៊ុនផ្សេងគ្នាអញ្ចឹងប្រព័ន្ធ system របស់វាអាចខុសៗគ្នាខ្លះតែបើសិនជាយើងអូខេក្រុមហ៊ុនយើងមានតែ Airbus ទេអញ្ចឹងវាអាចងាយស្រួលតិចតកតងទៅនឹងភាសាយើងប្រើតែ system របស់ Airbus អញ្ចឹងការធ្វើការណាមួយសម្រាប់ខ្ញុំគិតថាវាមិនជាឧបសគ្គធំទេដោយសារពេលបម្រើការងារអ្នកធ្វើការសុទ្ធតែយកចិត្តទុកដាក់បរៀនបន្ថែមនៅអ្វីដែលយើងអត់ចេះហើយទោះបីជាមានចិត្តសាស្ត្រខុសៗគ្នាភាគច្រើនអ្នកដែលធ្វើការនៅស្រុកខ្មែរគឺយើងមានជាបុគ្គលិកបរទេសដោយសារជំនាញមួយនេះមិនសូវជាមានបុគ្គលិកជំនាញជាជាតិខ្មែរទេយើងមានប៉ុន្តែតិចតួចមែនតើដែលសេសសល់ពីសហភាពសូវៀតមកម្លេះពេលជំនាន់ថ្មីគឺអត់ទាន់មានទេអញ្ចឹងបើយើងនិយាយទៅគឺភាគច្រើនយើងធ្វើការជាមួយបរទេសសុទ្ធសាធតែម្ដងតែជារឿងល្អដែរដែលក្រុមហ៊ុនដែលខ្ញុំធ្វើមានជាអ៊ីស្លាមដោយសារពួកគាត់ជាឥណ្ឌូនេស៊ីម៉ាឡេស៊ីអីចឹងវាសិតសឹងតែភាគច្រើនជាមូស្លីមដូចគ្នាអញ្ចឹងយើងងាយស្រួលក្នុងការតាក់ទងអីគ្នាអញ្ចឹងទៅតាក់ទងទៅនឹងជំនាញជួសជុលថែទាំយន្តហោះគឺបើថាតាខ្ញុំមានបំណងទៅយកជំនាញអាកាសយានិកទៀតអត់បើសិនជាមានឱកាសខ្ញុំអាចនឹងជៀនយកប៉ុន្តែអ្វីដែលខ្ញុំកំពុងធ្វើឥឡូវហ្នឹងគឺអាចនិយាយថាខ្ញុំសប្បាយចិត្តនៅអ្វីដែលខ្ញុំកំពុងធ្វើឥឡូវហ្នឹងប៉ុន្តែបើសិននិយាយថាបើសិនជាមានឱកាសរៀនជំនាញអាកាសយានិកខ្ញុំអាច
នឹងធ្វើការពិចារណាបន្ថែមទៀតទៅទៅនឹងជំនាញដោយសារមែនទៅជំនាញនេះគឺអាចថាយើងស្រឡាញ់តាំងពីទូចមកតែវាជាផ្លូវមួយដែលយើងដើរទោះបីជាមិនទាន់ដល់ចំណុចហ្នឹងក៏យើងអាចក្បែរនៅចំណុចហ្នឹងផងដែរសម្រាប់អ្នកដែលមានបំណងចង់រៀនជំនាញផ្នែកនេះដំបូងគឺយើងត្រូវសម្រេចចិត្តឲ្យច្បាស់សិនថាហេតុអីយើងចង់រៀនជំនាញមួយហ្នឹងដោយសារតែស្រឡាញ់ចូលចិត្តឬក៏យើងដោយសារតែឃើញគេរៀនដំបូងមានរបស់ខ្ញុំគឺចាំបាច់កុំរៀនមុខវិជ្ជាដែលឃើញគេរៀនហើយចង់រៀនតាមវាមិនមែនជារឿងល្អទេសំខាន់បំផុតគឺយើងត្រូវស្រឡាញ់ជំនាញមួយហ្នឹងជឿថាដឹងថាជំនាញមួយហ្នឹងត្រូវការអីគេជំនាញហ្នឹងមួយហ្នឹងមានផលលំបាកអីខ្លះហើយជំនាញមួយហ្នឹងមានផលប្រយោជន៍អីខ្លះអញ្ចឹងយើងត្រូវថ្លឹងថ្លែងពីជំនាញមួយហ្នឹងមួយទៀតបើសិនជាយើងសម្រេចចិត្តថាអូខេខ្ញុំស្រឡាញ់ជំនាញមួយហ្នឹងអញ្ចឹងអ្វីដែលតម្រូវការនៅក្នុងជំនាញមួយនេះដំបូងគេគឺភាសាអង់គ្លេសដោយសាររាល់ឯកសារទាំងអស់រាល់មេរៀនទាំងអស់រាល់ការប្រស័យតាក់ទងគ្នាទាំងអស់សិតទាំងខ្សែប្រើភាសាអង់គ្លេសទាំងអស់ព្រោះភាសាអង់គ្លេសនៅក្នុងអាកាសចរទោះនៅក្នុងប្រទេសណាក៏ដោយការប្រស័យតាក់ទងឆ្លងគ្នាពីមួយប្រទេសទៅមួយប្រទេសគឺយើងប្រើភាសាអង់គ្លេសហើយមួយវិញទៀតប៉ុន្តែមិនមានន័យថាភាសាអង់គ្លេសយើងតើតខ្លាំងមែនតែ professional អីមែនទេសំខាន់ឲ្យតែយើងអាចនិយាយបានស្ដាប់បានអានបានយល់បានតែប៉ុណ្្នឹងគឺគ្រប់គ្រាន់ហើយមួយវិញទៀតតកតងទៅនឹងមុខវិជ្ជាសាស្ត្រដូចឧទាហរណ៍ដូចជាគណិតរូបគីមីបើសិនជាយើងមានមូលដ្ឋានគ្រឹះល្អតកតងនឹងជំនាញវិទ្យាសាស្ត្រវាអាចជួយឲ្យយើងក្នុងការងាយស្រួលក្នុងការរៀនដោយសារនៅពេលដែលរៀនវាមិនចាំបាច់ថាយើងប្រើគណិតស្មុគស្មាញក្នុងការគណនាទេប៉ុន្តែបើសិនជាយើងមានមូលដ្ឋានគ្រឹះគណិតជាភាសាគឺរូបវិទ្យាគឺវាអាចជួយឲ្យយើងនឹងងាយស្រួលក្នុងការរៀនមេរៀនតាក់ទងទៅនឹងជំនាញទាំងអស់ហ្នឹងសម្រាប់ខ្ញុំផ្ទាល់ជំនាញមួយនេះគឺនៅស្រុកខ្មែរគឺអាចនិយាយបានថានៅខ្វះធនធានច្រើនជាពិសេសបើយើងនិយាយពីយុវជនមូស្លីមរបស់យើងខ្ញុំមិនទាន់ឃើញជាមានយុវជនមូស្លីមនៅឡើយទេអញ្ចឹងបើសិនជាអាចហើយស្រឡាញ់មានសមត្ថភាពគឺយើងជ្រើសរើសតែមុខវិជ្ជាហ្នឹងជាតម្រូវការទីផ្សារអាចនឹងល្អប្រសើរនៅពេលដែលយើងឃើញស្រាប់ហើយនៅបច្ចុប្បន្នគឺយើងមានអាកាសយានដ្ឋានថ្មីដែលកំពុងសាងសង់ហើយអាកាសយានដ្ឋានដែលនឹងបានសម្ពុតប្រើប្រាស់ជាផ្លូវការអញ្ចឹងខ្ញុំឃើញមានក្រុមហ៊ុនមួយចំនួនគេចាប់ដើមដាក់ទុននឹងជារោងចក្រដើម្បីគេហៅ MRO ជារោងចក្រដែលតកតងទៅនឹងការជួសជុលយន្តហោះខ្នាតធំពីសិង្ហបុរីអីចឹងទៅហើយយើងសង្ឃឹមថានៅថ្ងៃមុខយើងនឹងមានយុវជនមូស្លីមឬក៏យុវនារីមូស្លីមយើងចាត់អារម្មណ៍ជាមួយជំនាញមួយនេះដោយសារវាមិនសំខាន់ថាយើងជាប្រុសឬស្រីទេសំខាន់គឺយើងស្រឡាញ់កាលណាយើងស្រឡាញ់ហើយយើងពឹងប្រែងធ្វើវាយើងអាចធ្វើវាបានអញ្ចឹងសម្រាប់អ្នកដែលមានក្តីសម័យហើយតែងគិតខ្លួនឯងថាប្រហែលជាធ្វើមិនបានឬក៏ធ្វើមិនកើតដំបូងមុនគេគឺយើងត្រូវស្គាល់ខ្លួនឯងសិនថាតើយើងចង់បានអីនេះជារឿងសំខាន់មែនតើកាលណាដែលយើងស្គាល់ខ្លួនឯងថាយើងចង់បានជំនាញអីមុខជំនាញមួយណាដោយសារអីយើងត្រូវដឹងថាការងារឬមុខជំនាញវាសំខាន់ណាស់នៅក្នុងជីវិតយើងដោយសារអីយើងចំណាយពេលស្ទើរតែមួយជីវិតរបស់យើងដែលយើងរស់នៅជាមួយការងាររបស់យើងអញ្ចឹងបើសិនជាយើងទៅធ្វើការងារដែលមិនមែនជាការងារដែលយើងពេញចិត្តអញ្ចឹងយើងចំណាយពេលច្រើនមែនតើនៅក្នុងជីវិតរបស់យើងដើម្បីទៅធ្វើរឿងដែលយើងមិនសូវសប្បាយចិត្តអញ្ចឹងទី1ត្រូវដឹងថាខ្លួនឯងស្រឡាញ់អីទី2កាលណាដែលយើងដឹងថាខ្លួនឯងចង់បានអីហើយត្រូវជឿជាក់លើខ្លួនឯងទោះបីជាត្រូវដឹងថាកុំគិតថាខ្លួនអាចធ្វើមិនរួចទៅមិនកើតយើងត្រូវចាំថាដែករាប់សិបតោនគេអាចធ្វើឲ្យវាហោះនៅលើមេឃបានហេតុអីរឿងប៉ុណ្ណឹងយើងធ្វើមិនបានមិនចឹងហើយអញ្ចឹងយើងត្រូវជឿជាក់លើខ្លួនឯងបន្តមកយើងត្រូវតស៊ូអត់ធ្មត់ដោយសារអីច្បាស់ណាស់នៅក្នុងផែនការជីវិតរបស់យើងវាអាចទៅតាមអ្វីដែលយើងចង់បានទេគឺវាតែងតែបរាជ័យអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺកុំបោះបង់វាអត់ធ្មត់តស៊ូព្យាយាមដោយសារអីពាក្យថាតស៊ូអត់ធ្មត់កុំបោះបង់វាអាចនឹងងាយស្រួលក្នុងការនិយាយប៉ុន្តែជាក់ស្ដែងនៅក្នុងជីវិតយើងភាគច្រើនបុគ្គលភាគច្រើននៅពេលដែលបរាជ័យមួយលើកជាពីរលើក3លើកយើងនឹងចាប់ដើមចង់បោះបង់វាអញ្ចឹងត្រូវចាំថាគ្មានអ្វីដែលធ្វើបានវាដល់ស្រួលទេអញ្ចឹង
យើងស្គាល់ខ្លួនឯងយើងព្យាយាមដើម្បីការងារមួយនឹងហើយយើងជឿជាក់លើខ្លួនឯងនេះគឺជាអ្វីដែលយើងត្រូវធ្វើបាន 500.